សហជីពដ៏ធំនៅកម្ពុជាតំណាងកម្មករជាង40ម៉ឺននាក់បានបញ្ចេញប្រតិកម្មចំពោះវិទ្យុ VOA ដែលវាតម្លៃខុសពីការពិតចំពោះសហជីពនិងអង្គការសង្គមស៊ីវិលនៅកម្ពុជាសហភាពសម្ព័ន្ធសហជីពជាតិកម្ពុជាដែលតំណាងឲ្យកម្មករនិយោជិតនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងសេដ្ឋកិច្ចក្នុងប្រព័ន្ធសរុបជាង40ម៉ឺននាក់បានសម្ដែងនូវការសោកស្ដាយយ៉ាងខ្លាំងចំពោះការផ្សាយរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកជាភាសាខ្មែរ VOA កាលពីថ្ងៃទី29ខែមីនាឆ្នាំ2018ដែលបានផ្សាយថាសហគមន៍ឧស្សាហកម្មធំៗរបស់សហរដ្ឋអាមេរិកព្រួយបារម្ភពីការរឹតត្បិតលើសកម្មភាពសហជីពស្ថាប័នក្រមប្រសាភិបាលនិងអង្គការសង្គមស៊ីវិលនៅកម្ពុជានេះបើយោងតាមសេចក្តីថ្លែងការណ៍របស់សហភាពសម្ព័ន្ធសហជីពជាតិកម្ពុជាដែលបណ្ដាញព័ត៌មាន Press News ទទួលបាននៅព្រឹកថ្ងៃទី31ខែមីនាឆ្នាំ2018នេះសហភាពសម្ព័ន្ធសហជីពជាតិកម្ពុជាបានឲ្យដឹងថាប្រទេសកម្ពុជាបាននឹងកំពុងតែអនុវត្តនៅលទ្ធិប្រជាធិបតេយ្យនិងបានផ្ដល់នូវសិទ្ធិសេរីភាពក្នុងការចូលរួមបង្កើតសមាគមនិងអង្គភាពសហជីពដែលបច្ចុប្បន្ននេះមានអង្គការសមាគមប្រមាណជាង4000សហជីពមូលជាង4000និងសហព័ន្ធសហជីពជាង100តួលេខនេះគឺបានបង្ហាញអំពីការបើកចំហសិទ្ធិសេរីភាពនិងសក្តីក្លាហានរបស់ប្រជាជនកម្ពុជាក្នុងការចូលរួមចលនាសហជីពនិងសមាគមនឹងគ្មានការរឹតត្បិតឬការគំរាមកំហែងឡើយមិនតែប៉ុណ្ណោះប្រទេសកម្ពុជាបានចាត់ទុកអង្គការវិជាជីវៈសហជីពអង្គការសមាគមនិងអន្តរជាតិជាដៃគូក្នុងការប្រឹក្សាយោបល់និងជំនួយបច្ចេកទេសក្នុងការចូលរួមអភិវឌ្ឍសេដ្ឋកិច្ចជាតិចំពោះសមាគមឧស្សាហកម្មធំៗរបស់អាមេរិកដែលបានបង្ហាញពីការព្រួយបារម្ភអំពីការរឹតត្បិតលើសកម្មភាពសហជីពស្ថាប័នក្រមប្រឹក្សាភិបាលនិងអង្គការសង្គមស៊ីវិលនៅកម្ពុជាដែលបានផ្សាយតាមរយៈវិទ្យុសំឡេងសហរដ្ឋអាមេរិកជាភាសាខ្មែរកាលពីថ្ងៃទី29ខែមីនាគឺជាការវាយតម្លៃពីចម្ងាយឬជាការវាយតម្លៃតាមរបាយការណ៍ទុច្ចរិតបែបញុះញង់ដែលផ្ទុយទាំងស្រុងទៅនឹងស្ថានភាពពិតនៅកម្ពុជាឧបត្ថម្ភធំដោយ website កំសាន្ត188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ